ក្រុមកម្មកររាប់រយនាក់នៃរោងចក្រ New Akin Garment Factory Limited នៅថ្ងៃទី6ឧសភាប្រមូលផ្ដុំគ្នាតវ៉ានៅមុខក្រុមហ៊ុនទាមទារឲ្យក្រុមហ៊ុនកែតម្រូវលក្ខខណ្ឌការងារនិងទទួលយកតំណែងកម្មករចូលធ្វើការវិញក៏ប៉ុន្តែភាគីក្រុមហ៊ុនច្រានចោលរាល់ការចោទប្រកាន់របស់ក្រុមកម្មករដែលថាក្រុមហ៊ុនបានរំលោភសិទ្ធិកម្មករក្រុមកម្មករចោទអ្នកគ្រប់គ្រងក្រុមហ៊ុនថាបានបង្ខំកម្មករធ្វើការដោយមិនផ្ដល់ប្រាក់អត្ថប្រយោជន៍ត្រឹមត្រូវតាមលក្ខខណ្ឌច្បាប់ការងារលោកស្រីណាមសៃរ៉ូដែលធ្វើការនៅរោងចក្រ New Akin Garment Factory Limited ចំនួន2ឆ្នាំមកហើយបានចេញធ្វើកុបកម្មមិនចូលធ្វើការហើយចេញតវ៉ានៅមុខក្រុមហ៊ុនដើម្បីរកដំណោះស្រាយលោកស្រីត្អូញត្អែពីការលំបាករបស់កម្មករពេលធ្វើការក្នុងរោងចក្របបាងអូនបបាក់រឿងច្បាប់ទម្លាប់គៀបសង្កត់យើងរឿងច្បាប់ទម្លាប់រង្វាន់ដោយថាកំណត់ច្រើនលើដែលកម្លាំងយើងដែលគ្មានលទ្ធភាពដែលដេឲ្យគេក្រុមហ៊ុនបានណាអូនតាគេហៅទៅស្ដីឲ្យគេជួយគេគៀបសង្កត់យើងដោយថាដោយតាគ្រប់អត់គ្រប់ចំនួនគេដេញចេញឲ្យម៉ោង4ទៅតាបានគ្រប់ចំនួនបានគេឲ្យយើងថែមម៉ោងក្រុមកម្មករបានចេញតវ៉ារយៈពេល4ថ្ងៃមកហើយកាលពីថ្ងៃទី5ខែឧសភាក្រុមកម្មករបាននាំគ្នាទៅតវ៉ានៅមុខក្រសួងកាងារហើយក្រសួងកាងារបានសន្យាថានឹងចេញមកដោះស្រាយវិវាទនេះនៅថ្ងៃទី6ឧសភាក៏ប៉ុន្តែមកដល់រសៀលម៉ោង2ថ្ងៃទី6ឧសភាមិនទាន់ឃើញភាគីក្រសួងកាងារសម្របសម្រួលបើកការចរចារវាងក្រុមហ៊ុននិងកម្មករនៅឡើយទេលោកចែមសំភ័សតំណាងសហជីពម្នាក់ក្នុងចំណោម3នាក់ដែលអះអាងថាត្រូវបានក្រុមហ៊ុនបញ្ឈប់ពីតំណែងជាងម៉ាស៊ីននៅរោងចក្រដោយសារការបង្កើតសហជីពដល់ថ្ងៃសៅរ៍ថ្ងៃទី8ខែ4 2016ហ្នឹងពេលខ្ញុំជីកមកចូលធ្វើការគឺគេអត់ដល់ចូលតែម្ដងហាងសន្សុកគេអត់ប្រាប់មូលហេតុអីទេក៏ប៉ុន្តែអ្នកចាត់ចែងអាគារស៊ីនៃរោងចក្រ New Akin Garment Factory Limited អ្នកស្រី Zee Zing បញ្ជាក់ថាការបណ្ដេញកម្មករចេញដោយសារពួកគេបានធ្វើខុសក្នុងម៉ោងការងារដូចជាលួចដេកជាដើមអ្នកស្រីក៏ច្រានចោលការចោទប្រកាន់របស់ក្រុមកម្មករតវ៉ាថាក្រុមហ៊ុនអ្នកស្រីគិតគូរពីស្ថានភាពលក្ខខណ្ឌការងាររបស់កម្មករបើការតឹងរឹងយើងមិនអាចថាគិតតឹងរឹងទេពួកអីពួកខ្ញុំមានដូចជា IE មានគំរូពួកខ្ញុំត្រូវចេញស្ថានភាពមកថាលើកឲ្យពួកខ្ញុំត្រូវដេកប្រមាណដេកប្រមាណអញ្ចឹងការកំណត់ចំនួនពួកខ្ញុំត្រូវតែមានកំណត់កម្រិតមួយនៅកណ្ដាលអញ្ចឹងអ្នកដេកបានប្រមាណអីប្រមាណពួកខ្ញុំមានការមានលុយរង្វាន់មានអីលើកទឹកចិត្តបន្ថែមពីលើទៀតទោះបីជាយ៉ាងណាអ្នកស្រីផលភីកម្មការិនីដែលមិនចូលធ្វើការចេញមកតវ៉ាម្នាក់ទៀតបដិសេធការពន្យល់របស់តំណាងក្រុមហ៊ុនអ្នកនាងហៅការពន្យល់នេះថាជាការព្យាយាមបំភ្លៃការពិតនិងបំភាន់ភ្នែកសាធារណជនកាលពីមុនគាត់និយាយថាកណាត់ខាវធ្លាប់ពួកខ្ញុំដេកថាស្ទាយ65អីអញ្ចឹងគាត់ធ្លាប់ដេកពីមុនមកកាលពីឆ្នាំមុនកណាត់តាម7-800ណាតែដល់ពេលមកឥឡូវនេះឡើងប្រាក់ខែ140អញ្ចឹងទៅគាត់ទៅឡើងចំនួនហ្នឹង1100ទៅ1200ពួកខ្ញុំតបថាដេកអត់បាននេះសូមឲ្យចុះចំនួនហើយគាត់និយាយមកគាត់ថាបើចង់បានចំនួនដូចពីមុនសូមប្រយោប្រាក់ខែឲ្យពួកខ្ញុំហ្នឹងយកប្រាក់ខែ128ហ្នឹងបានគាត់ចុះចំនួនឲ្យនៅម៉ោង2រសៀលក្រុមកម្មករបានទីរាំងឡានកុងតឺន័រក្រុមហ៊ុនមិនឲ្យបើកចេញពីទីតាំងក្រុមហ៊ុនរោងចក្រ New Akin Garment Factory Limited មានទីតាំងស្ថិតនៅលើផ្លូវជាតិលេខ4ក្នុងស្រុកអង្គស្នួលខេត្តកណ្ដាលបច្ចុប្បន្នក្រុមហ៊ុននេះកំពុងផលិតខោក្នុងបរិយាម៉ាក Classic Look អ្នកចាត់ចែងការក្រុមហ៊ុនបញ្ជាក់ថាក្រុមហ៊ុននាំទំនិញនេះចេញទៅប្រទេសចិនជាទីដែលក្រុមហ៊ុនមេរបស់ New Akin Garment Factory Limited តាំងនៅកាលពី2ឆ្នាំមុនក្រុមហ៊ុននេះក៏បានកាត់ដេរសម្លៀកបំពាក់ដើម្បីផ្គត់ផ្គង់ក្រុមហ៊ុនស៊ុយអែតដល់ល្បីល្បាញមួយឈ្មោះ H&M ផងដែរខ្ញុំសានសែលទ្រួតទួអាស៊ីសេរីរាយការណ៍ពីមុខរោងចក្រ New Akin Factories ស្រុកអង្គស្នួលខេត្តកណ្ដាល